ឆ្អិនក្រហមឆ្អាខ្លាំងណាស់បំហឹងបងប្អូនអើយហូបហើយជីតមកញ៉ាំអានមិនបែបហ្នឹងជីតណាជីតណាសួស្តីបងប្អូនអស់គ្នាយើងថ្ងៃមូលគ្នាថ្ងៃអាទិត្យខ្ញុំមកលោចាប់មន់ស្អាតខ្លាំងណាស់មន់នេះក្រហមទៀតដល់ដល់កូកាហ្មងយើងដល់ហ្នឹងអើដល់កូកាហ្មងមើលទៅមើលខ្លាំងណាស់នេះដល់កូកាហ្មងតោះអើយកធ្វើអញ្ចឹងចាំខ្ញុំដិតអីម៉ាក់មិនបាយសិក្រីទេអីម៉ាក់អត់កាត់សិក្រីទេអីយកដិតមន់ដុតមន់ឲ្យសិក្រីទៀតយីសោះពីក្រីអាហ្នឹងគេដិតកូកាដាក់ថខដាក់ពីក្រមន់ណាបាទឆ្នាំអូអូថាវ៉ៃបងប្អូនមន់ប៉ុណ្ណានេះដល់សិក្រីច្រើនណាអញ្ចឹងអូឥឡូវបោចមន់ហើយតាម៉ៃបងបោចអូខេចាំតោះទៅមើលដុតមន់អស់គ្នាអញ្ចឹងអូឥឡូវបងប្អូនណាឥឡូវបោចមន់ណាឥឡូវហើយចាំដុតអស់គ្នាហ្នឹងដុតកូកាហ្មងនេះហើយហើយសាច់វាតំណងណាសាច់ងងខមកងៀលមើលមើលអូខ្ញុំទៀតប៉ណ្ណាណៃមកមកប៉ណ្ណាណៃមកស្ទាវមកស្ទាវមែនលុំលុំនេះងាញ់ហើយបងប្អូនគ្នាដុតកូកាដាក់កូកាមកផឹកហើយឆ្ងាញ់មកផឹកដាក់អើយសោស្រ័យមួយទៀតអែមស្រែមតន់ហ្នឹងចូលស្រ័យទៀតបានណាបានឡងបោយហើយចាំដុតបងប្អូនតោះនេះអូបងប្អូននេះឡើយដល់ហើយនេះធប់ជ្រៃពីព្រមធប់អីហើយនេះឡើយមកហើយអូស្អាតខ្លាំងណាស់អស់ខ្លាំងណាស់ហើយនេះមានគ្រឿងក្នុងអីមកទៀតអូគ្រប់បុកអស់ដុតឡោចាំដុតហើយកូកាកូកាឯកូកាមានជីមានអីគ្រប់បុកអស់ជីនេះរៀបចំដុតបងប្អូនអើយស្ងាញ់ខ្លាំងមើលមិនរាប់បងប្អូនស្ងាញ់អត់មើលមើលនេះស្ងាញ់ណាស់ដល់មើលថ្ងៃនេះជួបជុំគ្នាបបោហើយអាចហើយបងប្អូនអើយលើកឆេះណាឥឡូវលើកឆ្នាំងដាក់សិនបានណានេះចាំមើលតិចទៀតបើឆ្អិនណានឹងឆ្ងាញ់ប៉ុណ្ណាទេអែមស្រែមចង់ដុតសិនដាក់លើខែឃើញអូឆ្អិនឡើយអើដាក់ភ្លើងដាក់អីទៅហើយដាក់ពេលអិនតិចដាក់ឡើងដាក់គ្រឿងម៉ាក់នេះស្អីគេនេះគេតិចទៀតដាក់កូកាចានេះស្អីគេម៉ាក់នេះទឹកត្រីអានេះទឹកត្រីមានគ្រឿងក្រុមបុកដាក់ចូលនេះហើយអូចាំដាក់ចូលមកហ្នឹងហើយកុំឲ្យវាសាពេកចាំដាក់ណាម៉ាក់ណាកណ្ណោះដាក់តិចទៀតឡើងឡោដាក់ហើយទៅបាននេះដាក់ហើយមកចាអាយូមិនទេមិនដាក់ដាក់អញ្ចឹងមកហើយដាក់ឲ្យវាផុយបើឆ្អិនហើយក្រហមហ្មងឆ្ងាញ់ហ្នឹងជាតិហ្មងនេះម៉ាក់ថ្ងៃគេណាអញដុតមកណាមើលចង់ឆ្អិនលោហើយអឺម៉ាក់ឲ្យលោហើយមិញអូម៉ាក់ដាក់មើលចាំចាំអាកូកាណាមកដាក់ចាំអូទៅអីកូនម៉ាក់អញម៉ាក់ដឹងមែនចង់ពុញដាក់អីចាអូចាប់មកអញចង់ខ្លោយម៉ែឯងចាក់ខាងខាងប៉ណ្ណឹងគេចាអោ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 ហ្នឹងនេះចាអោចាអោអីមិនអីយោឆ្ងាញ់ណាស់ហ្មងនេះឃើញឈ្ងុយឃើញឈ្ងុយអូអីយ៉ាងណានេះអត់ណានេះកាត់ភ្លើងមិញភ្លេចបើកមើលបើចង់ចាប់មកអញអូគុំគុំមិនអូនមកតន់គុំហត់តន់ងាត់តន់មិញអីដល់បុយដល់ដល់ភ្លើងចាប់ហ្មងម៉ាក់អឺម៉ាក់វាឆ្អិនហ៎មើលមើលបើកមើលមើលអូអូស្រួយណាអូទៅងាត់ហ្នឹងងាត់ហមនេះឡាដល់ដល់ហ្នឹងឥឡូវងុយងុយមកអើយណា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 លើកនេះលើកក៏ចាអូខ្ញុំផឹកហើយមកមកយើងតើយើងហូបយ៉ាអ่าឡោបងប្អូនអើយយើងចាំហូបហើយហូបឆ្អិនហើយបាទចាប់យកចានហ្នឹង
មើលមើលម្ដងអត់បងអូនវាឆ្អិនក្រហមស្អាតខ្លាំងណាស់បំហឹងបងអូនអើយហូបហ่ะមានគ្រប់បុកហ่ะនេះមានបុកអស់បងអូនអើយឆ្អិនហើយមានតាំងពីអីអីគ្រប់មុខអស់អស់ក្នុងអីទាំងអស់ទាំងអស់ទាំងអស់គ្រប់មុខអស់នេះបងអូនញ៉ាញ់អត់បងអូនវាបំហឹងណាចាប់ដើមមកចាប់ដើមហូបហើយបងប្អូនអើយខ្ញុំខ្មាស់រមន់មន់ឆ្ងាញ់មកមកនេះដុតក្រហមងាលហ្មងហូបអត់ធំទេអូខ្មាស់ធំធំមិនឆ្ងាញ់ខ្ញុំស្តបបងដាក់ស្តបសិនឆ្ងាញ់ឆ្ងាញ់ហ្មងនេះឆ្ងាញ់ហ្មងអូអាហ៎ស្រីអូនអូនចាក់ធំធំអឺដាក់ឲ្យធំធំអើយមកយ៉ាអរងាយបងងាយមកណែមកដុតគូកាមកញ៉ាំដងមើជីតមកញ៉ាំអានមិនបែមកខ្លាំទេនេះយកគ្រឿងខ្លាំណាស់ខ្លាំណាស់តបមិនដងឆ្ងាញ់អូអូមកចានអស់លីងមកមកចានដល់កមកចានហើយបាទឥឡូវបូនធៀមហូបនេះមើលជីរណាជីរណាបាទអូអូជីបាទឥឡូវជិតដល់បាទឥឡូវខ្ញុំខ្ញុំហូបដែរសិនបងប្អូនអស់គ្នាបាទប៉ុណ្ណឹងហ្នឹងបងប្អូនខ្ញុំហូបដែរអស់ហើយអើយខ្ញុំមិនអស់ហើយបាទឥឡូវខ្ញុំហូបដែរបងប្អូនអរអីបាយបាយជួបគ្នាថ្ងៃក្រោយបាទជឿបងប្អូនខ្ញុំហូបសិនបងប្អូនអស់ហើយអីម៉ែនេះគ្រឿងនៅនោះនៅតានេះគ្រឿងនៅ